សូមចូលរួមអបអរសាទរលោកគ្រូសានសុជានិងភរិយាឡាវដាណេត្រៀមខ្លួនក្លាយជាឪពុកម្ដាយគេហើយដោយដែលប្រិយមិត្តមហាជនអ្នកប្រាប់ប្រាស់បណ្ដាញសង្គមពិតជាបានជ្រាបរួចមកហើយថាលោកគ្រូសានសុជាដែលជាអតីតប្រសង់ដ៏ល្បីឈ្មោះមួយអង្គបានដឹកដៃអ្នកនាងឡាវដាណេដែលជាកូនក្រមុំអ្នកស្រុកសៀមរាបចូលរោងការកាលពីថ្ងៃទី4ទី5ខែវិច្ឆិកាឆ្នាំ2023កន្លងទៅបន្ទាប់ពីរៀបការរួចគេបានសង្កេតឃើញថាប្តីប្រពន្ធរបស់អ្នកទាំងពីរហាក់បីជួបនៅព្យុះភ្លៀងជាច្រើនតែយ៉ាងណាពួកគាត់នៅតែអាចតស៊ូជាមួយគ្នាប្រកបដោយសុភមង្គលបើគិតមកដល់ពេលនេះលោកគ្រូសានសុជានិងភរិយាឡៅដាណេបានរៀបការប្រមាណជាជិត1ឆ្នាំហើយលោកគ្រូនិងភរិយាក៏ត្រៀមខ្លួននឹងក្លាយជាឪពុកម្ដាយរបស់គេនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះការត្រៀមខ្លួនក្លាយជាឪពុកម្ដាយរបស់គេលោកគ្រូសានសុជានិងភរិយានាពេលនេះក៏ទទួលបាននៅការអបអរសាទរនិងត្រេកអរពីសំណាក់សិស្សគុណជាច្រើនផងដែរគួរឲ្យដឹងដែរថាបន្ទាប់ពីរៀបការរួចលោកគ្រូសានសុជានៅតែបន្តចែករំលែកនៅព្រះធម៌ក៏ដូចជាចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមដោយអ្វីដែលលោកបានលើកឡើងនាពេលកន្លងមកប៉ុន្តែសម្រាប់ជីវិតគ្រួសារគេមិនដែលបានឃើញលោកគ្រូសានសុជាបង្ហាញពីភាពផ្អែមល្ហែមល្អោកល្អឿនជាមួយនឹងភរិយាជាសាធារណៈដូចមុនពេលរៀបការនោះទេមិនមែនជារឿងចៃដន្យទេកន្លងមកអតីតប្រសង់រូបនេះធ្លាប់បាននិយាយថាលោកនឹងមិនបង្ហោះរូបភាពឯកជនឡើយក្រោយលោកនឹងភរិយាឡៅដាណេបានទទួលរងនៅការរិះគន់ដោយទឹកបាក់ទំនប់បន្ទាប់ពីភ្ជាប់ពាក្យរួចអ្វីដែលគួរឲ្យចាប់អារម្មណ៍ថ្មីៗនេះលោកគ្រូសានសុជាបានបង្ហោះរូបខោអាវរបស់ទីរួដោយភ្ជាប់នៅសំណេរបង្ហាញពីព្រំវិហារធម៌ទាំង4របស់ឪពុកម្ដាយការលើកឡើងបែបនេះស្របពេលដែលភរិយារបស់លោកកំពុងតែពពុះកូនដំបងផងដែរក្នុងនោះគេបានឃើញអ្នកគាំទ្ររបស់លោកគ្រូសាសជាជាច្រើនបាននាំគ្នាត្រេកអរនិងជូនពរដល់លោកគ្រូគ្រប់គ្នាព្រោះនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះលោកគ្រូនឹងត្រៀមខ្លួនទទួលនៅសមាជិកថ្មីជាកូនដំបងសូមបញ្ជាក់ថាលោកគ្រូសាសជាដែលជាអតីតប្រសង់ដ៏ល្បីបានលាចាកសិក្ខាបទកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2023នៅឯប្រទេសអូស្ត្រាលីបន្ទាប់ពីបួសជាប្រសង់អស់រយៈពេលដល់ទៅ31ឆ្នាំបន្ទាប់ពីសឹករួចបានជាង2ខែលោកគ្រូសានសុជាក៏បានភ្ជាប់ពាក្យជាមួយនឹងនារីខ្មែរនៅប្រទេសអូស្ត្រាលីដែលមានឈ្មោះថាឡៅដាណេនៅថ្ងៃទី30ខែកក្កដាឆ្នាំ2023ហើយត្រូវបានដឹកដៃគ្នាចូលរោងការតាមប្រពៃណីខ្មែរនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023កន្លងទៅ